បាទជាបឋមខ្ញុំបាទសូមគោរពនិងជម្រាបសួរប្រិយមិត្តទូទាំងអ្នកជនក្នុងមិត្តទាំងអស់គ្នាទាំងអស់ដែលនិយមក៏ដូចជាចូលចិត្តតាមដានស្ដាប់ទេសនាបាទរាល់វីដេអូនៅក្នុង បាទវីដេអូឬក៏ព័ត៌មានមួយដែលតកតងទៅនឹងជីវប្រវត្តិរបស់សម្ដេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីមកចែកជូនប្រិយមិត្តទូទាំងប្រជាជននិងមិត្តភក្តិអស់គ្នាបាទដើម្បីឲ្យប្រិយមិត្តទូទាំងប្រជាជននិងមិត្តភក្តិអស់គ្នាបានដឹងអំពីជីវប្រវត្តិរបស់បាទព្រះរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីដែលថ្មីៗនេះគឺព្រះនាងបានសោយទីវង្គតបាត់ទៅហើយ អញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរខ្ញុំបាទនឹងធ្វើការបាទរៀបរាប់នៅជីវប្រវត្តិរបស់បាទព្រះរាជបុត្រីនរោត្តមបុផាទេវីដូចតទៅនេះបាទហើយក៏សូមជួយរួមរំលែកទុកផងដែរសម្តេចរាជបុត្រីព្រះរាមនរោត្តមបុផាទេវីព្រះអង្គប្រសូតនៅថ្ងៃទី8ខែមករាឆ្នាំ 1543 នៅរាជធានីភ្នំពេញទ្រង់ជាព្រះរាជបុត្រីច្បងនៃព្រះករុណាព្រះបាទសម្ដេចនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះបិតាឯករាជ្យបូរណភាពដែនដីនិងឯកភាពជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងអ្នកមានងផាត់កញ្ញុលនេតការីនៃរបាំព្រះរាជទ្រព្យព្រះអង្គបានទទួលការសិក្សានៅវិទ្យាល័យព្រះនរោត្តមក្នុងរាជធានីភ្នំពេញ សម្ដេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីត្រូវជាព្រះរាមបង្កើតមាតាបាទទីតីនៃព្រះករុណាជាម្ចាស់ជីវិតដូចត្បូងព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងត្រូវជាព្រះរាមបង្កើតនៃសម្ដេចក្រមព្រះនរោត្តមរណរិទ្ធព្រះអង្គមានព្រះបុត្រាបុត្រីចំនួន 5 ព្រះអង្គគឺ 1ព្រះអង្គម្ចាស់ស្ត្រីស៊ីសវត្តមុនីកុសុមាប្រសូតនៅឆ្នាំ 1560 2ព្រះអង្គម្ចាស់ស្ត្រីស៊ីសវត្តកល្យាណទេវីប្រសូតឆ្នាំ 1561 3អ្នកអង្គម្ចាស់ស្ត្រីនរោត្តមចន្ទសីដាប្រសូតនៅឆ្នាំ 1965 និង 4ព្រះអង្គម្ចាស់ស៊ីសវត្តជីវណរិទ្ធប្រសូតនៅឆ្នាំ 1968 និង 5គឺព្រះអង្គម្ចាស់ស៊ីសវត្តជីវត្រាវុធបាទ វិជ្ជរាវុធបាទប្រសូតឆ្នាំ 1978 ព្រះអង្គបានចូលហាត់របាំចាប់តាំងពីប្រជញ្ញ 5 ព្រះវស្សាទ្រង់ជាព្រះរាជបាទនតាបាទទ្រង់ជាព្រះរាជចន្តាជាទីគប់ព្រះរាជហឫទ័យនៃសម្ដេចព្រះមហាស្ត្រីយានីស៊ីសវត្តមនីវង្សកុសុមៈនារីរតន៍សេរីវឌ្ឍនា ព្រះមេដាសិល្បៈខ្មែរហើយតែងតែទទួលបានការគាំបាទពីទំនុកបំរុងនិងមើលថែរក្សាពីការហាត់របាំពីសំណាក់សាស្ត្រាចារ្យចំណានៃរជ្ជកាលស្ដេចចំនួន 9ព្រះអង្គបានក្លាយជារាជជនិតការីបាទជនិតការីដ៏ប៉ិនប្រសប់ក្នុងប្រជញ្ញ 15 ភាសានិងបានទទួលងារជានិតការឯកក្នុងប្រជញ្ញ 18 ភាសា ព្រះអង្គត្រូវបានត្រាស់បង្គាប់ជានេតការីដំបូងគេបំផុតសម្រាប់សម្ដែងនៅរបាំបាទអប្សរាដែលដំឡើងដោយសម្ដេចព្រះមហាស្ត្រីយានីស៊ីសវត្តមុនីវង្សកុសុមៈនារីរតន៍សេរីវឌ្ឍនាសម្រាប់ទទួលបដិសណ្ឋាកិច្ចនៃដំណើរទស្សនកិច្ចផ្លូវរត់មកកាន់ព្រះជាណាចក្រកម្ពុជារបស់អាដាមឆាឡេសឌឺហ្គូលប្រធានាធិបតីនៃសាធារណរដ្ឋបារាំង នៅក្នុងឆ្នាំ1969នឹងក្រោយមកទៀតដោយតតឃើញពិភពលោកឯកនេះហើយទើបព្រះអង្គត្រូវបានប្រោះព្រះរាជទានដង្ហែព្រះរាជបិតាព្រះបរមរតនកោដ្ឋយាងទៅសម្ដែងរបាំព្រះរាជទ្រព្យក្នុងដំណើរព្រះរាជទស្សនកិច្ចទៅកាន់ក្រៅប្រទេសនិងសម្ដែងជូនភ្ញៀវជាតិអន្តរជាតិជាច្រើនផងដែរព្រះអង្គបានទទួលព្រះរាជក្រឹត្យដំឡើងព្រះគោរមងារជាសម្ដេចរាជបុត្រីព្រះរាម នាថ្ងៃទី24ខែមករាឆ្នាំ1690នឹងទទួលតំណែងជាទេពនាថវតីឯក
ដែលជាសមាជិកកិត្តិយសនៃសិល្បៈរបាំមន្ត្រជាតិពិភពលោក CID ព្រះអង្គជាដំប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងនៅឆ្នាំ1៦ជាសមាជិកនៃក្រុមប្រឹក្សារដ្ឋធម្មនុញ្ញឆ្នាំព្រះហស្ថសំខាន់របស់ទ្រង់គឺការនាំឲ្យមានការបញ្ចូលរបាំប្រជាជនខ្មែរដែលស្គាល់ឬលឺឈ្មោះរបាំប្រជាទ្រព្យចូលជាបេតិកភណ្ឌពិភពវប្បធម៌បាទចូលជាបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិបាទនៅអង្គរការយូនីស្កូបាទនៅអង្គការយូនី
ban yok ket tok dak ba aphirak ning ko thai raksa norobam ni ba samrap kon chao chumnuan kroy oy ban dang ko boy bat bong mok dai ba chak kana pe ni ke khiem ba som chomriep lia ning nok khnie pontae mon ning chomriep lia som mita khan tai na phai tos prasan che ba khiem bat ba tveu ka athadibai ri ko ba kalaing piek pech na muoy mon som rom nu khos chkong kalaing na muoy som mita che srai pi pro piek tang on ni keu sat tae piek rich sap ba សូមអរគុណស្វាគមន៍បាទក្រុមពិធីខ្ញុំមកសូមជំរាបលាសូមអរគុណច្រើន